បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាវីដេអូមួយនេះគឺពន្យល់ពាក្យពិបាកពាក្យពិបាកនៅក្នុងវីដេអូនេះគឺមាន6ពាក្យទី1មិត្តភក្តិទី2ឧស្សាហ៍3បទបញ្ជាបួនលទ្ធផលទី5ប្តីប្រដាទី6កិច្ចការ ຈັ່ງທີ1មិត្តភក្តិមិត្តភក្តិຖະນະពាក្យវាជំនាញដែលមានន័យថាអ្នកដែលរាប់អានស្រឡាញ់គ្នាជិតស្និទ្ធចឹងមិត្តភក្តិមានន័យថាអ្នកដែលរាប់អានស្រឡាញ់គ្នាជិតស្និទ្ធបន្តមកទៀតឧស្សាហ៍ឧស្សាហ៍ថ្នាក់ពាក្យវាជាគុណនាមដែលមានន័យថាដែលខិតខំព្យាយាម ប្រឹងប្រែងអញ្ចឹងឧស្សាហ៍គឺមានន័យថាដែលខិតខំព្យាយាមប្រឹងប្រែងបាទបន្តមកទៀតបទបញ្ជាបទបញ្ជានាមការបង្គាប់បទបញ្ជាមានន័យថាការបង្គាប់បាទការបង្គាប់ការបញ្ជានឹងការបង្គាប់ការបញ្ជាបាទបន្តមកទៀតលទ្ធផល លទ្ធផលនាមផលដែលសម្រេចបានរួចហើយអញ្ចឹងលទ្ធផលមានន័យថាផលដែលសម្រេចបានរួចហើយបាទបន្តមកទៀតប្តេះប្តាគុណនាមដែលខ្ជិះខ្ជាប្តេះផ្ដាស់ដែលខ្ជិះខ្ជាអត់សំដាប់ធ្នាប់ เข้าพลื้อเข้ากลนลงเข้าระเบียบเข้าฉบับตามตายประเตะบาดตามตายประเตะบาดอุทธรณ์มีในท้าสมใดประเดประดานี่ยีประเดประดาเทอประเดประดาบานจัง ប្តេះផ្ដាស់គឺមានន័យថាដែលខ្ជិះខ្ជាអត់សំដាប់ធ្នាប់ខុសផ្លូវខុសគន្លងខុសរបៀបខុសច្បាប់តាមតែប្រទេសឧទាហរណ៍សំដីប្តេះផ្ដាស់ការប្តេះផ្ដាស់និយាយប្តេះផ្ដាស់ធ្វើប្តេះផ្ដាស់បាទបន្តមកទៀតកិច្ចការកិច្ចការថ្នាក់ពាក្យវិជានាមផងថ្នាក់ពាក្យវិជាបាលីផង អញ្ចឹងថ្នាក់ពាក្យវិជានាមនិងបាលីផងណាបាទអញ្ចឹងដែលមានន័យថាការដែលត្រូវធ្វើការងារជាមុខនីតិផ្ទាល់ខ្លួនដែលមិនអាចបោះបង់ចោលបានបាទអញ្ចឹងកិច្ចការមានន័យថាការដែលត្រូវធ្វើការងារជាមុខនីតិផ្ទាល់ខ្លួនដែលមិនអាចបោះបង់ចោលបាន បាទអញ្ចឹងវីដេអូបញ្ចូលពាក្យពិបាកក៏ដល់ទីបញ្ចប់ហើយហើយអរគុណសម្រាប់ការទស្សនាវីដេអូមេរៀនមួយនេះតាំងពីដើមរហូតដល់ចប់ហើយបើគិតថាវីដេអូនេះមានសារៈសំខាន់សូមកុំភ្លេចជួយចុច Subscribe ឬជាវហើយនឹងរូបកណ្ដឹងដើម្បីទទួលបានវីដេអូមេរៀនបញ្ចូលពាក្យថ្មីៗបន្តទៀតបាទសូមអរគុណ